យ៉ាងម៉េចហើយបងប្អូនបងប្អូនគ្នាជីវភាពឲ្យតែពេលល្ងាចមានឡើងដឹងតែឃ្លានគ្រឿងសមុទ្រថ្ងៃនេះធ្វើការហត់មកខាត់ពេលយើងទៅញ៉ាំគ្រឿងសមុទ្រនៅសមុទ្របូហ្វេទាំងអស់គ្នាបងប្អូនហើយថ្ងៃនេះដែរដាក់លក្ខណៈឲ្យធីមអញ្ចឹងហ្មងសិតតែជាអ្នកពូកែញ៉ាំហ្មងមើលតែមៀតមើលតែមាត់ទៅក៏ដឹងហើយបងប្អូនឲ្យតែមានមួយក្រុមនេះគឺទៅដល់ទីណាគឺมันស្ងាត់ទេបងប្អូនទីនោះគឺគេមើលមុខរហូតទៅញ៉ាំនេះមិនមែនលក្ខណៈញ៉ាំធម្មតាទេបងប្អូនលក្ខណៈញ៉ាំហើយជជែកគ្នាគ្មានខ្វល់ពីណាទាំងអស់ដែលយើងទាំងអស់គ្នាតែនិយាយថាគឺស៊ីត្រាវហ្នឹងឯងបងប្អូនអើយតែញ៉ាំត្រាវនេះគឺទៅញ៉ាំនៅសមុទ្របូហ្វេណាបងប្អូនលក្ខណៈទ្រង់ទ្រីធំម្ដងមើលនិយាយលេងសើចទេបងប្អូនអើយព្រោះអីយើងធ្វើការយើងត្រូវការហូបអញ្ចឹងយើងធ្វើការហត់យើងអាចឡើងវិញជួបជុំគ្នាដាក់ទៅបូហ្វេយើងចង់ញ៉ាំអីក៏ញ៉ាំទៅតាមចិត្តយើងទៅហើយថ្ងៃហ្នឹងទៅញ៉ាំបូហ្វេនៅសមុទ្របូហ្វេបងប្អូនទាំងគ្នាហើយទៅនេះគឺទៅមួយក្រុមអញ្ចឹងហ្មងអត់បានមកវាកំណត់តោះចេះតែពីទីសោះដូចចានមិនយល់បានដូចឆាយដល់ទៀតហើយសម្រាប់លោកគ្រូស្មីវិញគឺដាក់មួយឈុតរួចហើយឥឡូវដាក់បង្អែមម្ដងញ៉ាំគ្រឿងសមុទ្ររួចមានអារម្មណ៍ថាឃ្លានបាយឆាបាយឆាឬមិនទេឥឡូវនេះគឺដល់វគ្គម្នាក់ម្នាក់ចាប់ដើមឆ្អែតហើយហើយចាប់ដើមមើលកង់មើលអីចាប់ដើមរៀបចំចេញលុយរៀងរៀងខ្លួនហើយហើយសម្រាប់តម្លៃនេះគឺម្នាក់តែ8ឡាកន្លះទេបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាអាចទៅហូបបានណាហើយថ្ងៃសៅរ៍អាទិត្យអីអាចទៅជួបជុំបងប្អូនដែលការធ្វើជុំគ្នាអញ្ចឹងបងប្អូនហើយសម្រាប់ខ្ញុំវិញខ្ញុំនៅថែមទៀតថែមតិចតិចទៀតណាព្រោះយ៉ាយើងទៅរៀងក្រោយគេដែរហើយសម្រាប់ទីតាំងសមុទ្របូហ្វេនេះដែរគឺស្ថិតនៅក្នុងក្រុងបាត់ដំបងយើងទេគឺនៅក្បែរស្តុបចំណោះជ្រូកបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាអាចទៅសាកគ្រឿងសមុទ្របានណាបងប្អូនមិនមានតែគ្រឿងសមុទ្រទេបងប្អូនមានសាច់គោសាច់ជ្រូកសាច់អីក៏មានដែរដួលហើយឯកលើលឿនឡើងសុំឈឺអត់ពួតមួយមកហើយណ៎ណ៎បាយយកឥឡូវកំពុងទូតតបងបងប្អូនទាំងគ្នាហើយមិនអរគុណហៀណាតែអរគុណហៀចាប់ខ្វាច់យះមុខលើគឺអរគុណចែចុងក្រោយសូមអរគុណបងប្អូនទាំងគ្នាសម្រាប់តាមដាននិងទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយ